កាលពី 4-5 ឆ្នាំមុន Mercedes បានបញ្ចេញ Project One ដែលជាគម្រោងផលិតឡាន Performance ខ្ចីបច្ចេកវិទ្យាពី Formula 1យកមកដាក់នៅលើឡាន Sport AMG ដែលអាចបើកនៅលើផ្លូវសាធារណៈបានហើយពេលនេះ AMG One បានលេចចេញរូបរាងជាផ្លូវការបន្ទាប់ពីក្រុមការងារ AMG និង Petronas Formula 1 Team បានធ្វើការដាច់ជប់ដាច់ថ្ងៃដើម្បីផលិត Baby One នេះឡើងក្នុងនាមជាឡាន Performance Hybrid ក្រុម Time Formula E Performance ផលិតកម្លាំងបានដល់ទៅ 1,000 សេសជាងចេញពីម៉ាស៊ីនតូចមានមុខកាត់ស៊ីឡាំងត្រឹមតែ 1.6 លីត្រតែប៉ុណ្ណោះបងប្រិយមិត្តមកកាន់វីដេអូ review supercar របស់ Hyundai Auto ក៏ប៉ុន្តែមុននឹងចូលទៅដល់ការបកស្រាយរន្ធត់ញាប់ញ័រដូចជា tractor កុំភ្លេចចុចមេដៃ Y ចឹងជា subscribe ដាក់កណ្ដឹងមួយផងប្រយ័ត្នតែភ្លេចចុច subscribe admin ឈប់ស្រឡាញ់ហើយយើងចាប់ផ្ដើមពីគ្រឿងផ្សំសំខាន់ៗទៅមុនហើយនោះគឺជាប្រព័ន្ធ Hybrid ដែលជាបច្ចេកវិទ្យា Formula E Performance រឿងដំបូងដែលយើងត្រូវចាប់អារម្មណ៍នោះគឺជាម៉ាស៊ីនតូចតែខ្លាំងប្រើស៊ីឡាំងចំណុះ 1.6 លីត្រតែប៉ុណ្ណោះមានទាំងអស់6ស៊ីឡាំងភ្ជាប់មកជាមួយនឹងម៉ូទ័រដល់ទៅ4គ្រាប់ធ្វើឲ្យវាមានសមត្ថភាពអាចពលកម្លាំងបាន 1063 សេសជួយឲ្យ AMG One មិនខ្លាចនឹងដេញជាមួយនឹង Approved ទេគ្នាយើងអរដាច់អាចកំបាំងគ្រឿងទេសដែលធ្វើឲ្យម៉ាស៊ីន 1.6 លីត្រកម្លាំង 1,000 សេសនេះមានជាតិដូចសឡការីនោះគឺជាម៉ូទ័រអគ្គិសនី4គ្រាប់ដែលមានម៉ូទ័រមួយគ្រាប់នៅខាងក្រោយកម្លាំង90គីឡូវ៉ាត់គេឲ្យឈ្មោះវាថាជា MGUH ដោយតួនាទីបង្វិលធើបូម៉ូទ័រមួយទៀតជា MGUK កម្លាំង120គីឡូវ៉ាត់បង្កប់ខ្លួននៅចន្លោះម៉ាស៊ីននិងប្រអប់លេខវាមានតួនាទីបង្វិលកង់ក្រោយចំណែកឯម៉ូទ័រ2គ្រាប់ទៀតគេហៅវាថាជា F1 ម៉ូទ័រត្រូវបានគេគៀបជាប់នឹងកង់ខាងមុខកម្លាំង120គីឡូវ៉ាត់ទាំងពីរសម្រាប់បង្វិលកង់ខាងមុខ Admin ចង់បញ្ជាក់បន្តិចថាម៉ូទ័រ F1 មួយគូនេះវាមានសមត្ថភាពញាក់តែម្ដងដែលអាចបង្វិល 50,000 ជុំឯណោះនៅក្នុង1នាទី AMG One វាគឺជាឡានមួយដែលជំនួយដោយម៉ូទ័រច្រើនមែនទែនសម្បីតែសបុកខ្មុលបំពង់ស៊ីម៉ាំងក៏ជំនួយដោយម៉ូទ័រ4គ្រាប់ដែរដើម្បីចម្រោះយកជាតិពុលនិងកំណត់សម្ពាធបំពង់ស៊ីម៉ាំងធ្វើយ៉ាងណាឲ្យម៉ាស៊ីន Hybrid 1000 សេសនេះអាចលោតដល់ Performance កម្ពស់របស់វាដើម្បីគ្រប់គ្រងសេះ1000ក្បាលកុំឲ្យរត់ប្រសិទ្ធផ្សាយពេញផ្លូវ AMG One ត្រូវការប្រព័ន្ធគ្រប់គ្រង Hybrid ដោយ System មួយមានឈ្មោះថា EQ Power Plus ដែលមានកន្លែងសម្រាប់ដោតឆ្នាំងសាក Plug-in Hybrid ចូលទៅបំពេញថាមពលឲ្យអាគុយដែលតម្រៀបនៅខាងក្នុង F1 Cell សម្រាប់គ្រប់គ្រងថាមពលឲ្យទៅម៉ូទ័រ MGUH បង្វិល Turbo នៅពេលដែលយើងជន់យក Performance ឬមួយក៏យើងជិះបានសភាពសភាពដោយប្រើ EV Mode បានចម្ងាយ25គីឡូម៉ែត្រភ្ជាប់ពីលើសេះ1000ក្បាល AMG បានបំពាក់ទម្រង់ខោអាវដែលឆ្នៃចេញពី Concept AMG F1ដោយកែប្រែមុំ aerodynamic មួយចំនួនដូចជាស្ដែងនៅលើក្បាលឡានមានស្លាបតូចៗដែលយើងអាចលើកឡើងដោយស្វ័យប្រវត្តិវាដើរតួនាទីជា air brake ជំនួយបន្ថែមពីលើស្លាបក្រោយដែលលើកដល់មុំកម្ពស់ដើម្បីបន្ថយល្បឿនឡានជំនួយបន្ថែមពីលើការជាន់ហ្វ្រាំងស្លាបក្រោយអាចលើកឡើង3ដំណាក់កាលទៅតាមល្បឿនបើកបរជាក់ស្ដែងចំណែកឯកន្ទុយត្រីនៅខាងក្រោយនេះវាមានតួនាទីសម្រួលលំហូរខ្យល់ជួយទប់ឡាននៅពេលដែលច្រែននៅលើផ្លូវកោងនិយាយដល់ចំណុចនេះ admin សូមបកស្រាយពី performance នៅលើផ្លូវបន្តិចចុះដែលយើងអាចបើកបរវាបាន3 mode មានដូចជា EV, Reserve វាដូចជា Sport mode អញ្ចឹងដែរសម្រាប់បើកនៅលើផ្លូវសាធារណៈនិង Rest ដែល mode មួយនេះចេះបែងចែកកម្លាំងម៉ាស៊ីនប្រអប់លេខនិងប្រព័ន្ធជើងក្រោមដោយស្វ័យប្រវត្តិទៅតាម2ដំណាក់កាលនៅពេលដែលយើងដាក់ mode មួយនេះដំបូងខួរក្បាលរបស់ AMG One វានឹងគណនាយក performance របៀបថាបើកនៅលើផ្លូវ highway ដែលឲ្យឡាននឹងស្ទុះល្មមល្មមក៏ប៉ុន្តែនៅពេលដែលយើងជន់ gear អត់ដកជើងចេញទេវានឹងគណនាមួយកម្រិតទៀតដោយកំណត់ performance សម្រាប់ទីលានប៉ុណ្ណឹងតែម្ដងមួយវិញទៀត AMG ក៏បានបន្ថែម individual mode សម្រាប់ម្ចាស់ឡានណាដែលចង់បញ្ជាឡានតាមទំនើងចិត្តជាពិសេស AMG ក៏អត់ចោលប៊ូតុង dynamic suspension ដែលយើងអាចដូរជើងក្រោមទន់ឬក៏រឹងសម្រាប់បើកលើផ្លូវធម្មតាប្រចាំថ្ងៃឬមួយក៏បើកជាលក្ខណៈ sport នៅលើទីលានប៉ុណ្ណឹងដើម្បីឲ្យសេះ1000ក្បាលអាចអូស AMG One ទៅមុខបានវាត្រូវការប្រអប់លេខ spoiler 8វគ្គដែលគេហៅវាថាជា automate AMG speed shift x-speed manual transmission ដែលមានន័យថាយើងអាចបើកជាលេខ auto ក៏បានឬមួយក៏បើកជាលេខដៃក៏បានតាមរយៈ pedal-shift ដែលនៅលើដៃចង្កូតមកដល់ចំណុចនេះ AMG One បែងចែកកម្លាំងឲ្យកង់ទាំង4ដោយប្រព័ន្ធ Formatic Plus All Wheel Drive សម្រាប់ការបើកដោយ EV mode វានឹងយកកម្លាំងពីម៉ូទ័រខាងមុខចំណែកឯការបើកបបែប performance វានឹងយកកម្លាំងពីម៉ូទ័រក្រោយដើម្បីជំនួយបន្ថែមទៅលើម៉ាស៊ីននិងចែកកម្លាំងឲ្យម៉ូទ័រមួយទៀតបង្វិល Turbo Admin សូមបង្ហាញការដេគ័រនៅខាងក្នុងបន្តិចចុះទុកជាកិច្ចបង្ហាញបន្តដោយសារតែនេះគឺជាឡានកូនកាត់រវាង Passenger Car និង F1 អញ្ចឹងហើយ Interior នៅខាងក្នុងវាមានម៉ាស៊ីនត្រជាក់មានអេក្រង់ Touch កៅអីអេឡិចត្រូនិកមាន Speaker ប៊ូតុង Start Stop ដូចជាឡានទូទៅដែរក៏ប៉ុន្តែដៃចង្កូតនេះវាជា Concept ឡាន F1 ចំណែកឯឈ្នាន់ Gear យើងអាចចុចប៊ូតុងបញ្ជាទាបខ្ពស់ទាញទៅមុខក្រោយបានដូចកៅអីអញ្ចឹងដែរនៅលើដៃចង្កូតមានប៊ូតុងបញ្ជាមុខងារសំខាន់ៗដូចឡានទូទៅនិងមានប៊ូតុង Door Driving Mode នៅលើនេះស្រាប់តែម្ដងគូបញ្ជាក់ថា AMG One វាគឺជាឡានស្របច្បាប់
ุยสำหรับผลิตลูกออยซาเทอร์นาชนตุเตอร์ไดโนซอร์ลอยชายอัดอ่ะแกฮาวิทาชีประดักซันค่ะกับบรรดาอย่างนั้นอัมบีผลิตเวียตายปีโรยเครื่องชิงแต่ปนนอประสันบาประยมัจจาวรำไอตุ่มแหล่เลยตุ่มแหล่ที่ตั้งเต็งปีเอ็ดวังออโต้บ้านตั้งมวยไทยเบสสวัสดิ์อักยิงชุนดาวมกปุตุปีเดลลาปีเดลลาแต่ปนนอให้จงคล้ายกับเพลงช่วยซับดักขันดังนับใบดังท่าเอ็ดวังออโต้เชนวิดโอทมวยทมัยชับบานโชเมอร์บนเกย์ออกคอนโทรลเมเกี่ยวกับการสตาร์ทไลน์นี้ดับเบิ้ลโจทย์การเทเลกราฟระบบแอดวานออโต้คอมพลีทแน่จำแนกดังในการกำจัดลำปีรถยนต์สถานะของไดร์ระบบลูกแง่